បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំសូមចែករំលែកនៅវីដេអូមួយស្ដីពីបច្ចេកទេសនៃការដំឡើងតង់ប្លាស្ទិកដើម្បីក្រាលបាតស្រះបាទមុននឹងធ្វើការទស្សនានៅវីដេអូរបស់ខ្ញុំសូមពុកម៉ែបងប្អូនមេត្តាចុចក្រជាលឬក៏ Subscribe ទៅលើ Channel របស់ខ្ញុំម្នាក់មួយផងបាទការក្រាលតង់ប្លាស្ទិកគឺមានសារៈសំខាន់ណាស់សម្រាប់ពុកម៉ែបងប្អូនដែលមានបំណងក្នុងការចិញ្ចឹមត្រីនៅក្នុងស្រះឬក៏ក្នុងតង់ប្លាស្ទិកបាទអញ្ចឹងប្រសិនបើពុកម៉ែបងប្អូនចង់ធ្វើការចិញ្ចឹមត្រីក្នុងស្រះហើយស្រះពុកម៉ែបងប្អូនពិបាកក្នុងការស្តុកទឹកបាទអញ្ចឹងពុកម៉ែបងប្អូនគឺមានវិធីសាស្ត្រមួយគឺការក្រាលតង់ប្លាស្ទិកក្នុងបាតស្រះដើម្បីការពារនឹងជម្រាបបាទនៅក្នុងស្រះរបស់ពុកម៉ែបងប្អូនបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមចែករំលែកនៅវីដេអូនេះគឺដើម្បីឲ្យពុកម៉ែបងប្អូនជ្រើសរើសយកវិធីសាស្ត្រនៃការក្រាលតង់ប្លាស្ទិកដើម្បីធ្វើការចិញ្ចឹមត្រីបាទអញ្ចឹងមុនធ្វើការដំឡើងគឺពុកម៉ែបងប្អូនត្រូវតែជ្រើសរើសប្រភេទតង់ប្លាស្ទិកណាដែលធន់នឹងកម្ដៅថ្ងៃហើយជាប់បានយូរបាទអញ្ចឹងនេះគឺជាតង់ប្លាស្ទិកមួយដែលវាធន់នឹងពន្លឺថ្ងៃហើយនឹងអាចមានភាពមាំរហូតដល់5ឆ្នាំបាទអញ្ចឹង5ឆ្នាំបានវាពុកផុយបាទឬក៏អាចលើស5ឆ្នាំទៀតផងដែរបាទនេះគឺជាសកម្មភាពមួយដែលក្រុមការងារខ្ញុំគាត់បានធ្វើការដំឡើងតង់ប្លាស្ទិកបាទអញ្ចឹងយើងជ្រើសរើសវិធីសាស្ត្រដោយប្រើកាវបាទក្នុងការដំឡើងតង់ប្លាស្ទិកយើងមាន3វិធីសាស្ត្រទី1គឺយើងអាចប្រើកាវដើម្បីបិទតង់ប្លាស្ទិកទី2គឺយើងអាចប្រើវិធីសាស្ត្រអ៊ុតដោយប្រើម៉ូទ័រអ៊ុតទៅលើតង់ប្លាស្ទិកនិងទី3យើងអាចប្រើវិធីសាស្ត្រការដេរតង់ហើយបិទកាវបាទអញ្ចឹង3ជម្រើសនេះពុកម៉ែបងប្អូនជ្រើសរើសយកវិធីសាស្ត្រមួយណាក៏បានដែរសម្រាប់អនុវត្តក្នុងការដំឡើងតង់របស់ពុកម៉ែបងប្អូនបាទអញ្ចឹងចំពោះខ្ញុំគឺខ្ញុំបានជ្រើសយកវិធីសាស្ត្រនៃការប្រើប្រាស់កាវបិទទៅលើតង់ប្លាស្ទិកបាទអញ្ចឹងមុនធ្វើការប្រើកាវគឺយើងត្រូវយកកាវទៅកម្ដៅសិនបាទយើងអាចប្រើភ្លើងកម្ដៅក៏បានឬក៏ប្រើនៅភ្លើងអគ្គិសនីដើម្បីកម្ដៅក៏បានដែរបាទដោយសារនៅក្នុងធុងគឺជាប្រភេទកាវដែលធ្វើពីកៅស៊ូអញ្ចឹងយើងអាចធ្វើការរំលាយវាដោយប្រើភ្លើងអគ្គិសនីដោយសារក្នុងធុងមានរេស្តង់សម្រាប់ធ្វើការកម្ដៅកាលណាយើងដុតកម្ដៅទៅវាចាប់ដើមក្ដៅវានឹងរលាយជ័រហើយបាទកាលណារលាយយើងអាចយកជ័រនោះមកធ្វើការលាបទៅលើតង់ប្លាស្ទិករបស់យើងបាទហើយក្នុងការលាបគឺយើងលាបនៅផ្នែកខាងក្រោមនិងផ្នែកខាងលើនៃតង់បាទ